មានចូលទួទៅអញទៅទីចောင်းមើលតែមតិអូតែចូលទួខាងណាយរមិតម៉ែទីមតិ No god please no no ណែថៃខែយើងស៊ឹងបានមិញធំធំណាស់ឥឡូវយើងអាចឆ្អិនហើយឥឡូវមើលសាច់វាបាទគឺនេះគឺដកចេញមកពីអាំងហ្មងព្រោះថាខ្យងមិញគឺយើងបានច្រើនហើយនេះដកអស់ខ្យងណាអត់ទេឆ្ងាញ់ណាគឺកន្លែងអាថតហ្នឹងគឺថាខ្លោចໄថអស់ហើយឈើក្នុងក្រោយឡើយចកែបាយហ្នឹងឡើយចកែបាយហ្នឹងធ្វើចកែកាន់ក៏ឈើI'm so crap, man. Ah, look at the top of his head. Look at his lips. ជប់ជាមួយនឹងប្រុសស្អាតអ៊ុយពុកខ្នងមានសុនឡាទេជប់ជាមួយនឹងខ្ញុំម៉ាត់វីដេអូថ្មីនៅវីដេអូស្ទុះស្រីទុះត្រីឥឡូវយើងមកដល់ប្រចាំតែពុកពុកត្រីរួមទាំងត្រកួតអញជូកអ្នកទាំងអស់គ្នាមើលថាតើពុកខ្ញុំជួយមកត្រីប្រហែលណាត្រីមួយមិនស្មើនឹង1គីឡូក្រាមគឺស្មើនឹងតាំងខាងជប់ជាមួយនឹងបងប្រុសអប៉ាដែលទូចត្រីតាំងពីម៉ោង7ព្រឹករហូតដល់ម៉ោង2សម្បោះហើយគឺបងក៏បដោផ្ដាច់ក៏សុំចិត្តដាច់បាយដើម្បីអីត្រីស្រីមកទូចត្រីវិញបាត់ចងចងតាំងតាមអត់មកលើតាមអត់ខុយចូលថយទេមិនគាត់ចេះចងអត់ទេមើលគាត់ចេះចងទៅលុំលុំហេតែបើឡានទីវាទៅណាវាទីហើយវាទៅកន្លែងវាហ្នឹងហើយទូចបានអញ្ចឹងណាពេលទៅទូចបានអញ្ចឹងទៅវាយចិត្តណាហើយញញធ្លាក់ខ្ពាកវិញឡៅអា
ពងទេបងឯងអត់ពងផងនេះនេះគឺជាត្រីស្ដែងស្ដែងនេះគឺជាអ្នកស្ទូចត្រីបានចំណែកបងវិញឆ្បៃវាយព្រាមក្រាមបាទចុះវាយនៅក្រាមហើយអូអូអូអេអេមកក្រាមវាថនអីអេឆ្លើយសំបីតាអ្នករត់កង់បីក៏ហៅតាអាយដលដែរបោះភ្លក់ទៅចំណាយអ្នកនេះមិនដែរនាំទេបងប្អូនស្គាល់ហើយបរោះតាក់ស្រីលើលោកតាក់ងក់ឲ្យតាស្រីស្អាតឥឡូវគាត់ធ្វើការអាំងខ្ចងទាំងរស់គឺខោកខើមែនតែនខោកខើគុំគេដុតខ្ចងអះច្រឡំអាំងក្តាមយកក្តាមមុននឹងវាស្លាប់វាឲ្យក្តោទៀតយើងអាំងរួចឥឡូវបងចាប់ដើមភ្លុកហើយតែភ្លាមនោះសោះថាអូអត់ទៀតប្រឡងអត់ជាប់អូបងអូនប្រកាសជិលទឹកងាត់ហើយឥឡូវបងធ្វើការភ្លក់ឈើក្នុងក្រោយអាឡៃចកែបាយហ្នឹងអាឡៃផ្ទះបាយហ្នឹងមើលចកកាត់ទៅកើឈើរត់ណាកាំកាំសុខក្រឹបហ្មងYes. រមើអើយអំផងអត់ឲ្យឃើញឈឺចឹកកាំងថាមកតែទស្សនិកជនអ្នកមើលសម្រាប់ខ្ញុំ
ខ្ញុំមើលវិញសែនសក់យើងក្រោយផ្ទះគីបាទគឺសុំឈប់ថតហើយគឺទ្រាំលេបបានអើយឈប់ថតអញមិនចូលទួទេអញហើយទីខ្ចោលមើលទៅមើលទៅទៅចូលទួខាងណាយកទៅមើលម៉ែទីមើលទៅហេ what happened?បាទឥឡូវជួបជាមួយនឹងបងគិនដែលជាទឹកដីរបស់គាត់គាត់នាំមកគឺរហូតហើយនាំមកអាំងចុងរហូតហើយក៏ធ្លាប់វាដែរ Look at this dude Wait till you see the No Look at the top of his head Look at his lipsបាទបាត់បងជាតិបាទយីអាយតាមស្គរមកវាឆ្ងាញ់ហ៎ Back of his neck look like a sterling steak បាទស្គរដាក់វិញមិនខ្ញុំអូ He tried it ពីតែបើណែមិនប្រៃអញយល់ហ៎អាយតែមកតែអញដាក់តែបើមកលំបិជាច្រើនផងបើមកជុចអូគេមានស្ដាយមកគេបុកគេមានជាតិគេឥឡូវចេះតែគាត់ណែយកពីស្ទូចបានបាទនេះសាសនាដៃខ្ញុំទាំងអស់បាទអែលមេសាបាទនេះបាទសបខ្ញុំបងម្នាក់នោះស្កាយចប់បាទឥឡូវជួបជាមួយនឹងបងប្រុសខ្ញុំតែគាត់ស្ទូចត្រីមួយថ្ងៃហើយគាត់មកតាំងពីម៉ោង1ហើយចំណែកខ្ញុំមកតាំងពីម៉ោង7រួមទៅតែបងហងគឺថាយើងគឺថាប
ាប់ខ្ញុំឆ្កែលែងមើលមុខហើយឃើញសួរថាបានទេតែបងប្រុសខ្ញុំគាត់សួរបានច្រើនឥឡូវសួរគាត់ថាគាត់សួរបានច្រើនក៏មានអារម្មណ៍ហ្មងគេអ្នកស្ទូយគេមានអារម្មណ៍ថារួចបានពេកហេគឺថាជាខ្លាំងខ្លាំងស្ទូគីឡើងទៅដូចអស់នេះសម្រាប់ម្នាក់ឯងពីថ្ងៃកណ្ដាលថ្ងៃចាយគាត់តែម្នាក់ឯងកុំជឿគាត់មិនរាថ្ងៃទេនៅក្រុមដើមក្រុមដើមអនុឯងគាត់កាហកឯងក្រុមដើមអនុឯងមានឆាតមួយទៀតឯងបងប្អូនហើយធើងឯងហើយមានដៃហើយអាម្នាក់មើលថៃមើលថៃហឹងឡៃនេះឡើយថៃហក់ចេញបាត់ឡើយហើយបើម្នាក់ឯងអង្គុយអែបអបដូចគេអត់មានសំភារផងឯងមកចិត្តហ្នឹងនឹងឆ្កែលេងមើលមុខហើយមើលហើយនេះលេងស្ទូចគេនេះអូខេពូថាយើងនឹងចេញប្រមាញ់ខ្មោចលឹងងឹតបាទអូខេយើងនឹងចេញប្រតិបត្តិប្រើថ្ងៃស្ទូត្រីយប់ឡើងប្រមាញ់ខ្មោច8យប់នេះទៅខេត្តមួយដែលសម្បូរទៅដោយព្រះអាថ័នដែលគ្រប់គ្នាខ្លាចរអាគឺរឿងកម្ពុជាភ្លើងហ្នឹងដោយសារតែគេបើកភ្លើងអូខេអញ្ចឹងចាំជួបគ្នាឆាប់ៗនៅវីដេអូថ្មីហើយនឹងផ្លូវងាត់ចាំទស្សនាអ្នកគ្នា